Facebook របស់ខ្ញុំណាត់បញ្ញើឯលក់អឺតាំងរូប profile រូបអាឋានមកគូអមកវិញវ៉ាន់ចាញ់មួយរយគឺខាងរបស់អ្នកគរីគឺខាងបងប្រមងក៏ចង់កតាញ់លុកពីគូហើយក៏ចូលក្បាលកណ្ដាញ់ញ៉ៃឬថាស្នែងកណ្ដាញ់ញ៉ៃមកគូទៅទៅពីក្បាលវាស្មើនឹងពីគូហ្នឹងបងប្អូនទៅពីក្បាលទៅទៅបងប្អូនបាទអញ្ចឹងពេលក្បាលកណ្ដាញ់ញ៉ៃហើយក្បាលកណ្ដាញ់ញ៉ៃនេះវាអត់មានប្រសិទ្ធភាពខាងពួកផ្លូវភេទទេវាគ្រាន់តែជារបស់ត្រជាក់ត្រជុំឬជារបស់កំរហ្នឹងបងប្អូនកំរហ្នឹងកំរវាមិនងាយមានហ្នឹងហើយចឹងគឺបានពីក្បាលទៅខាងបងអំណាចគីទៅហ្នឹងហើយនឹងឆ្លងបន្តិចគាត់ចង់សាក់គាត់ចង់ដឹងដែរព្រោះឆ្លងពួកខ្ញុំប្រហែលប្រាប់គាត់ក៏ចង់សាក់នឹងបញ្ញាកាយបន្តិចទៀតណាបងប្អូនណាបាទចឹងបងប្អូនបងប្អូនតតូននឹងកណ្ដាញ់មលុបក៏ដូចជាប្រភេទអព្រះអង្គសាងពីបញ្ញាកាយក្ដីខ្សែកខ្សែដៃក្ដីឬក្បាលកណ្ដាញ់ញ៉ៃក្ដីជាពិសេសកណ្ដាញ់មលុបបងប្អូនកណ្ដាញ់មលុបគឺកណ្ដាញ់មលុបបងមុនបងនៅខាងខ្ញុំពេញយកមកគូទៅហើយហ្នឹងហើយខាងវត្តសភាវត្តសភាព្រះសភាខាងមុនយកមកគូទៅសំគូម៉ែបងណាសំគូអញ្ចឹងពុកម៉ែបងប្អូនណាស្រឡាញ់អាចជឿបានណាអាចជឿបានសំគូហ្នឹងហើយអាចជឿបានណាព្រោះកណ្ដាលមលុបខ្លាំងខាងពើពន់ផ្សេងផ្សារហ្នឹងល្អប្រពៃហ្នឹងហើយទាំងកណ្ដាលមលុបហើយនឹងទូអង្គផ្សេងផ្សេងហ្នឹងហើយប៉ុន្តែយើងបន្តទៅកណ្ដាលមលុបមួយទេដែលខ្លាំងក្នុងផ្នែកខាងពើពន់បាញ់បោះស្នែអូអត់ទាស់ហ្នឹងហើយហើយមកទៀតនោះគឺតាក់ទងទៅនឹងបងអត់ទៅបាញ់ឲ្យមកពំកថកជុកជើង5មកគូប្រវត្តិខ្លាំងម៉ែប្រវត្តិមានរហូតដល់ប្រសងស្គត់មកអងប្រវត្តិខ្លាំងហ្នឹងហើយប្រវត្តិតែមើលបាញ់ឲ្យមើលប៉ុន្តែនៅក្នុងទូរស័ព្ទហ្នឹងបាក់ជឿថតសាប់ដល់សម្លេងប្រវត្តិខ្លាំងពំកថកមកគូប្រវត្តិខ្លាំងលោកថាបងគាត់ថាជុកដេកនៅក្រុមគាត់លោកអត់ដឹងលោកចាក់ដកដៅលើទៅចំជុកស្គត់ដល់មកអងប្រវត្តិក៏ខ្លាំងដែរបងគាត់ថប់មកគូហ្នឹងហើយមានពំកថកមានខ្នាយជុកជើង5មានពំកថកជុកជើង5មានកដាញ់មលុបមានក្បាលកដាញ់ញ៉ៃណាបាទកដាញ់ញ៉ៃមានពីរក្បាលបើបងប្អូនស្រឡាញ់អាចតតងបានទេណាស្រឡាញ់អាចតតងបានទេតែមិនបង្ហាញមានរបស់ជាស្រើតែទៅបង្ហាញបងប្អូនថាមករយៈពេលសារខ្ញុំរវល់ឡើងហើយរវល់មួយផងអត់ស្រួលខ្លួនស្មុគស្មាញច្រើនពេកចាំបានបង្ហោះវីដេអូឯងហ្នឹងហើយបន្តកាន់ចង់បច្ចាក់ពុកម៉ែបងប្អូនរបស់តាអស់សត្វតាមានប្រសិទ្ធភាពក្នុងការប្រើប្រាស់ការគ្រប់បូជាហ្នឹងហើយអញ្ចឹងនេះដាក់ផ្ញើទៅខាងរតនគរីហើយរតនគរីមើលពុកនោះឲ្យឃើញឈ្មោះលេខរបស់គាត់ណារតនគរីហ្នឹងហើយពួកយើងរក្សាឯកជនភាពឯកសិទ្ធិហ្នឹងហើយយើងក៏បង្ហាញហ្នឹងហើយបង្ហាញតែប៉ុណ្ណឹងនិយាយទូទៅពុកម៉ែបងប្អូនព្រោះថាហត់ដែរអាសាយើងមកដល់ហេហាហាអញ្ចឹងមកដល់ហេហាហាមកដល់ផ្ទះបញ្ញាបញ្ញាទៅដល់ដាក់ផ្ញើវ៉ាន់ធៀបចំផ្ញើវ៉ាន់បងព្រាមអត់មានទុកពេលវាយូរទេហើយហ្នឹងហើយហើយកណ្ដាញ់មលុបផ្សារមួយថ្ងៃផ្សារថ្ងៃមួយបងក៏យកមកគូផ្សារមកគូបងបងថាស្អីអាចចោចចាបានលោកគ្រូអីអាចចោចចាបានអូខេគុនឆាន់